រកស៊ីបណ្ដាលរៀនសូត្រពីវាបណ្ដាលកិច្ចការនិងបង្រៀនមនុស្សពាក្យប្រមាណម៉ាក់នេះគឺជាពាក្យដែលមានគ្រោះថ្នាក់បំផុតប្រសិនម្នាក់គឺជាអ្នកមានឪពុកម្ដាយរបស់អ្នកគឺជាអ្នកមានរកស៊ីបណ្ដាលរៀនសូត្រពីវាបណ្ដាលវាគឺជាជំរើសដ៏ស័ក្តិសមបំផុតសម្រាប់អ្នកព្រោះទោះបីជាខាតឬក៏ចំណេញក៏វាមិនមែនជាបញ្ហាដែរសម្រាប់អ្នកឬអ្នកមិនមែនជាអ្នកមានស្អីទេប៉ុន្តែអ្នកចង់សាកល្បងការរកស៊ីទូចមួយដោយអ្នកចាប់ផ្ដើមដោយចំណាយដើមទុនតិចបំផុតអ្នកនឹងច្បាស់ក្នុងចិត្តរួចជាស្រេចហើយថាជោគជ័យឬក៏បរាជ័យវាមិនមែនជាបញ្ហាឡើយសម្រាប់អ្នកសំខាន់អ្នកបានដកស្រង់បទពិសោធន៍ពីការរកស៊ីមួយនេះរកស៊ីបណ្ដាលរៀនសូត្រពីវាបណ្ដាលវាក៏ជាជំរើសមួយល្អមួយដែរសម្រាប់អ្នកផ្ទុយមកវិញប្រសិនមកការរកស៊ីមួយនេះវាគឺជាថ្លៃផ្ទះរបស់អ្នកថ្លៃសាលាកូនរបស់អ្នកថ្លៃទឹកថ្លៃភ្លើងថ្លៃចំណាយចាយវានៅក្នុងគ្រួសាររបស់អ្នករកស៊ីបណ្ដាលរៀនសូត្រពីវាបណ្ដាលវាគឺជាគ្រោះថ្នាក់ធំបំផុតសម្រាប់អ្នកព្រោះថាការរកស៊ីបណ្ដាលរៀនសូត្រពីវាបណ្ដាលមានន័យថាអ្នកចាប់ផ្ដើមការរកស៊ីដោយមិនចេះអ្វីទាំងអស់ចាប់ផ្ដើមការរកស៊ីដោយគ្មានបទពិសោធន៍ចាប់ផ្ដើមការរកស៊ីដោយមើលគេមើលឯងរកស៊ីតាមព្រីសំណាធ្វើនៅអ្វីដែលអ្នកអាចធ្វើបានការធ្វើបែបនេះវាមិនខុសពីអ្នកចង់ក្លាយជាកីឡាករប្រណាំងហើយអ្នកនិយាយថាខ្ញុំនឹងឡើងលើសេរីខ្ញុំមិនខ្លាចអ្វីទាំងអស់ខ្ញុំជឿជាក់ច្បាស់ 100% ថាខ្ញុំអាចធ្វើបានខ្ញុំនឹងវាយជាមួយនឹងគូប្រជែងរបស់ខ្ញុំបណ្ដាររៀនសូត្រពីវិធីវាយបណ្ដាស្ដាប់ទៅទំនងណាអស់ចាណាក្លាហានណាសូមសរសើរតែក៏ពិតជាស្ដាយអ្នកនឹងត្រូវគេវាយឲ្យសន្លប់រាប់រយរាប់ពាន់ដងដេកប៉ែតរាប់រយរាប់ពាន់ដងមុននឹងអ្នកអាចជោគជ័យឬមិនប្រកាសទេថាអ្នកអាចមានថ្ងៃនោះឬក៏អត់មិនខ្វះទេអ្នកដែលរកស៊ីបណ្ដាលរៀនសូត្រពីវាបណ្ដាលមិនខ្វះទេអ្នកដែលរកស៊ីបណ្ដាលសងបំណុលគេបណ្ដាលស្ដាយក្រោយបណ្ដាលរៀនពីវិធីសាស្ត្រលក់ឲ្យដាច់លក់ឲ្យចេញលក់ឲ្យចំណេញជាមុនសិនចាំទៅរកស៊ីក៏វាមិនយឺតពេលដែរបើអ្នករកស៊ីនៅលើ Facebook រៀនពីវិធីសាស្ត្រប្រើប្រាស់ Facebook រៀនពីវិធីផ្សាយនៅលើ Facebook ឲ្យចេះឲ្យច្បាស់ជាមុនសិនចាំទៅរកស៊ីក៏វាមិនយឺតពេលដែរសូមគុំនិយាយថាឪពុកម្ដាយរបស់អ្នកពូមីងរបស់អ្នកគាត់មិនដែរទៅចាប់ដើមការរស់ស៊ីដោយទៅរៀនជំនាញលក់ស្អីផងតែពេលនេះគាត់ជី500ចិត្តមានវេលានៅលុយចាយមិនអស់អ្នករស់ស៊ីចំនួនណាអ្នកមានចំនួនណាខ្ញុំមិនដឹងទេតែបើអ្នកចង់មានចង់បានចង់ជោគជ័យចំនួនឆ្នាំ2019នេះហើយអ្នកចាប់ដើមការរស់ស៊ីដោយមិនចេះអ្វីទាំងអស់ចាប់ដើមការរស់ស៊ីដោយរំពឹងថាកិច្ចការនឹងមករៀបអ្នកប្រកបណាស់អ្នកនឹងក្លាយជាជនរងគ្រោះនៅក្នុងការរស់ស៊ីរបស់អ្នកជាជាមិនការ